ទូហើយគឺជាថោកជាដណ្ដើមរបស់គ្រួសារពីគុំសាច់យើងនោះហើយអញ្ចឹងណាអ្នកណាគេឯងមកដណ្ដើមរបស់គ្រួសាររបស់ចាស់ជាសម្ដេចមិនហៅដណ្ដើមទេច្រវាយនិយាយគ្នាមិនចង់ដល់ពេលដល់មកលោកមកទេគ្មានយិតមែនណាទៅផ្ទះមកវាទៅអ្នកណាហេនេះជាទឹកគ្រួសារមិនមែនជាដាក់ឆ្កែខាងក្រៅមកធ្វើរឿងគ្នាបដាបានទេមិនមកអត់អញ្ចឹងនេះជាបាក់ក្មេងរបស់យើងហើយគេនិយាយចឹងដាក់បាក់ក្មេងយើងផងហ៎វាទៅកាត់គ្រួសារគ្រួសារឯងទៅណាមកយើងមិនសំចឹងរឿងរបស់គ្រួសារបាយយើងមិនមែនឯងគ្រួសារជាដាក់ឲ្យដឹងបានទេឯងពេលនេះគ្រួសារបាយជាក្នុងឯងរបស់យើងបាយនឹងឆាប់មកគាត់របស់គ្រួសារយើងមក មែនអាកំបាញ់នេះឯងក៏ហ៊ានមកយកតំណែងគ្រួសារយើងផងនឹងមិនឆាប់ប្រកបតំណែងមកទៀននាងថាអ្នកណាកំបាញ់យើងប្រកាសជាថាឲ្យអាម្នាក់នៅលើរបែរនឹងអេនាងមកជាហ៊ានបាយយើងផងប៉ា នេះធ្វើបាបខ្លួនយើងផងនេះរងមកហើយ ប៉ាឯងពីស្អីទៅ នេះចង្វាយវាមកនិយាយចឹងជាមួយយើងផងហ៎ ប៉ាយើងគឺជាស្ដេចសៀនជីងអ្នកណាជួបគាត់ក៏ត្រូវតាមមកគ្រប់ដៃនាងមកជាហ៊ានមកនិយាយជាមួយគាត់យើងថានាងឆ្លប់បន្តិចទៅមកសុំទៅគាត់តាមសម្រួលភ្លាមហើយឲ្យអាកំបាញ់នោះឲ្យតំណែងមកឆឹងហើយយើងភ្លាមធ្វើបែបនេះទៅវាមិនស្អីឈីសាញ់សុំទៅវាសមឬអន់នាងមានមិនដឹងល្អអាក្រក់តែប៉ាមើលវាទៅមុខវាស្អាតយ៉ាងនេះខ្ញុំចង់បំផ្លាញមុខរបស់វា កូនស្រីប៉ានឹងជាកំហុសកូនភ្លាមណា ក្បួនវាអញ្ចឹងសោះក៏សមអាចច្បាស់យើងចេញមកដែរផុតទាំង3ផ្លូវទាំង6បំបែងបានឃើញនៅនេះហើយជាភាពខុសគ្នារវាងហងជាមួយមន់ថោកទៀម ស្រីវិសាហៅមែនសូម្បីអ្នកសមមិនសៀនខោថាចង្វាយដែរវាជាណាស់ទៅ វាមានខុសវិញ្ញាណ ចាត់ទុកថានេះអាចឆ្លាតពីវានេះសាំងឡោះពីរបស់ទេមិនត្រឹមតែកម្ចាត់គុំខ្មោចបានទេកម្ចាត់នេសាទនិងកម្ចាត់និស័យដូចជានេះឯងបានទៀតឆាប់ទៅកំទេចវាកុំឲ្យសោវិញ្ញាណភ្លាមទៅឆាប់ទៅ រឿងនេះលោកគួរតែបកស្រាយប្រាប់ខ្ញុំមិនទៅឬអន់ មិនមែនទេនេះវាមិនអាចទេនេះ មិនអញកុំប្រាប់ឲ្យសោះភាពមករបស់លោកត្រូវគេបដូរយកទៅនោះលោកពិតជាមិនដឹង ខ្ញុំក៏បានដែរខ្ញុំទទួលស្គាល់ខ្ញុំពិតជាបានប្រធានរបស់ខ្ញុំមែនតែថ្ងៃនេះគឺជារឿងមិនចាំពេញទើបខ្ញុំបានប្រាប់នេះទេនេះមិនមែនខាងខ្ញុំទេមែនទេខ្ញុំសំទោសមករបស់ខ្ញុំក៏ទៅស្លាប់យូរណាស់ទេហើយមានទីពីរចំណងជើងហៅចំណាស់ខ្ញុំតែទៅយករឿងមកកំរុំខ្ញុំដើម្បីដល់ដល់ទៅសមពួកវាទីគ្រប់យ៉ាងដើម្បីធ្វើបាបខ្ញុំខ្ញុំនេះគ្មានវិធីដើម្បីការពីខ្លួនឯងទេ ខ្ញុំអាចមិនខឹងបានតែលោកមើលមកមិនមែនដូចជាមនុស្សទន់ខ្សោយមិនអាចធ្វើអ្វីខ្លួនឯងបានប៉ុន្មានថ្ងៃនេះលោកប្រាប់ខ្ញុំចាត់ការជាមួយគ្រួសារហុលលោកសម្ដែងប្រហែលជាលំបាកនឹងប៉ុន្មានថ្ងៃនេះលោកប្រាប់ខ្ញុំចាត់ការជាមួយគ្រួសារហុលលោកសម្ដែងប្រហែលជាលំបាកនឹង ខ្ញុំគ្មានទេខ្ញុំ លោកមិនបាច់បោះស្រាយអ្វីទាំងអស់លោកលំបាកតាំងពីក្មេងមកខ្ញុំនឹងថាជីវិតលោកមិនស្រួលឡើយតែថ្ងៃក្រោយបើសិនជាដឹងថាលោកនៅតែកុហកទៀន មិនអាចទេថ្ងៃនេះនិយាយថានេះនឹងជាបាបជាងខ្ញុំ កុំកម្រៃកុំភ័យអីវាមិនជាទេ វាត្រូវតធ្វើការទៀមចឹងទេ អឺគឺពេលនេះ ញ៉ាត្រូវបានសូមទេជឿរបស់ខ្ញុំកំបានបានហើយជឿរបស់ខ្ញុំកំបានបានហើយ មុនណាគុំឆ្លាញ់អញ្ចឹងតើបានជាមនុស្សគ្រួសារហត់មានអំពើខ្មៅរួមខ្លួនទាំងអស់ជាងហត់ធីងជ័យក៏ត្រូវអំពើខ្មៅដែរតាមពិតគឺមានគេប្រើរបស់នេះស្របយកសំណាងពួកគេប៉ុន្តែអាគុំឆ្លាញ់ជាអាគុំហាមឃាត់ពីបុរាណមកវាត្រូវបានបំផ្លាញរាប់រយឆ្នាំមកហើយតែវាជាអ្នកណាទៅដែលប្រើអំពើអស់នេះមកធ្វើបាបគេនោះអ្នកនៅពីក្រោយរឿងនេះវានឹងជាលេខក្បាលចេញមកហើយយើងចាំតែមើលតែបានហើយ ស្រីវិសាលវាធ្វើស្អីពីមិនដឹងរឿងទៅនេះកាត់យើងត្រូវទៅប្រាប់ទៅសិនពេលទី2មកបាយយកមិនហើយនៅតែមិនអាចចម្លើយបានទៀតត្រូវហើយមកពីមានបិសាចនោះហើយមកធ្វើបាបខ្ញុំ។